ដំបូងខ្ញុំបាទសូមបាទគោរពនិងជម្រាបសួរបាទប្រិមិត្តទូទាំងអ្នកជននិងមិត្តភក្តិអស់នៅក្នុងបណ្ដាញសង្គមYouTube ជាពិសេសគឺមិត្តភក្តិអស់ដែលនិយមតាមដាននិងស្ដាប់ក្រុមយុទ្ធសាស្ត្រវីដេអូនៅក្នុង បាទលំដាប់កម្ពុជាមហាសេដ្ឋីបច្ចេកវិទ្យាបាទចំនួន13អ្នកដែលបានបរិច្ចាគទ្រព្យសម្បត្តិសប្បុរសធម៌ច្រើនជាងគេក្នុងលោករួមទាំងទឹកប្រាក់ដែលគាត់សល់យ៉ាងច្រើនផងដែរមកជម្រាបជូនអស់លោកស្រីនាងកញ្ញាទុកគ្រាន់ជាការស្ដាប់បាទនឹងទេសនាកំសាន្តបាទសូមអរគុណការឆ្នាំថ្មីឆ្នាំ2020នេះផងដែរប៉ុន្តែមុននឹងខ្ញុំបាទធ្វើការជម្រាបជូនជ្រាបកាសនេះផងដែរខ្ញុំបាទក៏សូមធ្វើការគោរពជូនពរបាទជូនជ័យសិរីសួស្តីដល់
bà cứ lô cơ stel bà bè mơ bà bè mơ kì chẳng dân chẳng đang thả ta lục stel bè mơ nâng cư còn miền bà ca bò rì chạy tật vạ phần mán từ bà sọ bò thó hay nâng miền tật vạ phần mán bà chẳng chưa ca bất nà bà vì sai bà chạy bà chìa chưa bà sai đài rì châm ra ấn lươn chân kì bòm phót bà nâu khăn nông bình phục lục ដែលធ្វើឲ្យអ្នកបង្កើតបច្ចេកវិទ្យាថ្មីៗនិងអ្នកវិនិយោគក្នុងវិស័យនេះកើបលុយបានរាប់ពាន់លានដុល្លារក្នុងរយៈពេលយ៉ាងខ្លីហើយខ្លាយជាកម្ពុជាមហាសេដ្ឋីនៅក្នុងពិភពលោកផងដែរទោះបីជាយ៉ាងណាក៏ដោយកម្ពុជាសេដ្ឋីដែលមានបានបាទនៅក្នុងវិស័យបច្ចេកវិទ្យានេះក៏មានចិត្តសប្បុរសធម៌ច្រើនណាស់ដែរដែលបានបរិច្ចាគប្រាក់រាប់សិបលានដុល្លារដើម្បីជួយក្នុងវិស័យនានាឲ្យមានភាពល្អប្រសើរឡើងពិសេសតាមប្រទេសកំ
កម្ពុជាស្ថាបិភពលោក13រូបក្នុងវិស័យបច្ចេកវិទ្យាដែលបានបរិច្ចាគធនធានបាទកាត់ជាភាគរយសរុបនៃទ្រព្យសម្បត្តិរបស់ខ្លួនច្រើនជាងគេបាទជាដំបូងគឺរាប់ពីលេខ13ទៅមុនគឺ Steve Belmer បាទដែល Steve Belmer នេះគឺគាត់បរិច្ចាគថវិកាគឺ 0.32% នៃទ្រព្យសម្បត្តិរបស់ខ្លួនដែលទ្រព្យសម្បត្តិរបស់ខ្លួនគឺក្នុងឆ្នាំ2018គឺសល់បាទ 38.4000 លានដុល្លារទ្រព្យធនដែលបានបរិច្ចាគគឺ121លានដុល្លារមុខកំណែនឹងចំនួនគឺអតីតជា CEO ក្រុមហ៊ុន Microsoft បាទយ៉ាងនេះបាទគាត់គឺជាអតីតបាទ CEO ក្រុមហ៊ុន Microsoft បាទបាទឥឡូវគឺចូលដល់មហាសេដ្ឋីទី12គឺ Jack Ma ដែលបរិច្ចាគបាទលុយរបស់គាត់គឺ 0.33% នៃទ្រព្យសម្បត្តិសរុបរបស់ខ្លួនបាទដែលសប្ដថ្ងៃគឺទ្រព្យសម្បត្តិក្នុងឆ្នាំ2018គឺមាន 39,000 លានដុល្លារបាទទ្រព្យធនបានបរិច្ចាគគឺ 129.4 លានដុល្លារមុខតំណែងនឹងចំនួនគឺអ្នកបង្កើតនឹងជាអគ្គក្រុមប្រឹក្សាអភិបាលបាទក្រុមប្រឹក្សាអភិបាលអាលីបាបាបាទអញ្ចឹងយើងដឹងហើយគឺគាត់ជាអ្នកបាទគឺគាត់មានគេហៅថាវាខ្សែលក់តំណែងតាមអនឡាញមួយដ៏ធំគឺអាលីបាបាអញ្ចឹងលក់រាល់រាប់ពាន់រាប់លានមុខតំណែងបាទទេអញ្ចឹងនេះគឺលោកជែកម៉ាណាដែលជាមហាសេដ្ឋីជនជាតិចិនបាទចូលដល់មហាសេដ្ឋីទី11គឺឈ្មោះថាម៉ាសាបាយូស៊ីសុនបាទបរិច្ចាគគឺ 0.53% នៃទ្រព្យសម្បត្តិសរុបរបស់ខ្លួនបាទដែលជាជនជាតិជប៉ុនបាទទ្រព្យសម្បត្តិក្នុងឆ្នាំ2018គឺមានចំនួន 22.7 លានដុល្លារទ្រព្យធនដែលបានបរិច្ចាគគឺ120លានដុល្លារមុខតំណែងនិងចំនួនគឺជា CEO ធនាគារវិនិយោគជប៉ុនហៅថា SoftBank បាទយ៉ាងនេះគឺគាត់ជាជនជាតិជប៉ុនដែលគាត់បាទសល់លុយគឺឆ្នាំ2018គឺ 22.7 លានពាន់លានដុល្លារបាទហើយគាត់បានបរិច្ចាគគឺ120លានដុល្លារមុខតំណែងគឺជា CEO របស់ធនាគារជប៉ុនបាទ SoftBank មកចូលដល់លំដាប់មហាសេដ្ឋីកម្ពូលទី10គឺឈ្មោះថាលូរ៉ែនបាទលូរ៉ែនបាទផូវែលចប់បាទដែលបរិច្ចាគគឺ 0.8% នៃទ្រព្យសម្បត្តិសរុបរបស់ខ្លួន
ដែលសពថ្ងៃក្នុងឆ្នាំ2008គឺមានទ្រព្យសម្បត្តិរបស់ខ្លួនរហូតដល់ 18.8 លានដុល្លារទ្រព្យធនដែលបានបរិច្ចាគគឺ150លានដុល្លារមកចំណាយនឹងចំនួនគឺទទួលបានគេមរតកមកពីអតីតស្វាមីលោក Steve Jobs អូតាមពិតគាត់គឺជាប្រពន្ធរបស់ Steven Jobs ផងឯងជាស្ថាបនិករបស់ Apple បាទចឹងនេះគឺសំបីតែប្តីសំបីតែប្តីស្លាប់ទៅហើយក៏ប្រពន្ធអ្នកស្នងតំណែងដែរបាទគឺអ្នកទទួលទ្រព្យសម្បត្តិហ្នឹងចឹង Steve Jobs ហ្នឹងគឺគាត់សល់លុយប៉ុណ្ណឹងបាទ 18.8 លានដុល្លារបាទហើយមកតំណែងគឺជាអ្នកចំនួនបាទនឹងទទួលគេមកដកពីស្វាមីទេបាទលោក Steve Jobs បាទនេះជាស្ថាបនិករបស់ក្រុមហ៊ុន Apple បាទទី9គឺជាមហាសេដ្ឋីដែលមានឈ្មោះថា Jeff Bezos បាទដែល Jeff Bezos គឺបរិច្ចាគ 1.9% នៃទ្រព្យសម្បត្តិរបស់ខ្លួនហើយទ្រព្យសម្បត្តិក្នុងឆ្នាំ2018គឺ112,000លានដុល្លារទ្រព្យធនដែលបានបរិច្ចាគគឺ 2.14 ពាន់ដុល្លារមកចំណាយនឹងចំនួនគឺជាម្ចាស់ក្រុមហ៊ុននិង CEO នៃ amazon.com បាទអញ្ចឹងគាត់គឺជាតកែ Amazon ហើយសពថ្ងៃនេះគឺមានល្បីមានសន្ទុះខ្លាំងក្លាដែរបាទហើយ Amazon ហ្នឹងគឺមានលក់ទំនិញរាប់រយមុខហើយរួមទាំងទិញ brand ឆាយផ្សេងៗទៀតបាទអញ្ចឹងគាត់គឺជាតកែរបស់ Amazon បាទហើយជា CEO ទៀតទ្រព្យដែលគាត់សល់គឺ112,000ដុល្លារបាទសល់ច្រើនមែនទែនមកចូលដល់មហាសេដ្ឋីទី8គឺមានឈ្មោះថា Larry Ellison បាទដែល Larry Ellison ហ្នឹងគឺគាត់បានបរិច្ចាគគឺ 2.1% នៃទ្រព្យសម្បត្តិសរុបរបស់ខ្លួនដែលទ្រព្យសម្បត្តិក្នុងឆ្នាំ2018គឺមានសរុបប្រមាណជា 58.5 ពាន់ដុល្លារទ្រព្យធនដែលបានបរិច្ចាគគឺ 1.2 ពាន់ដុល្លារមកចំណាយនឹងចំនួនគឺសហស្ថាបនិកនិងCTO របស់បាទ Oracell បាទ Oracell ទាំងនៅក្រុមហ៊ុនអីទេខ្ញុំក៏អត់ដែរបានដឹងដែរនេះ Oracell គេចូលដល់លំដាប់មហាសេដ្ឋីទី7ដែលអ្នកនរគ្នាស្គាល់ហើយអ្នកខ្លះក៏គាត់ស្គាល់ទៅមុខអ្នកខ្លះទៀតក៏មិនទាន់ស្គាល់ឈ្មោះបាទអ្នកខ្លះទៀតក៏ស្គាល់ទៅមុខស្គាល់ទាំងឈ្មោះហើយបច្ចុប្បន្ននេះជា Social Network មួយដែលល្បីល្បាញខ្លាំងមែនទែនហើយនៅក្នុងរូបភាពនេះគាត់គឺជាមហាសេដ្ឋីវ័យក្មេងជាងគេបងអស់បាទក្នុងចំណោមមហាសេដ្ឋីទាំង10បាទទាំង11រូបនេះដែលគាត់មានឈ្មោះថា Mark Zuckerberg គឺគាត់បរិច្ចាគលុយរបស់គាត់គឺ 2.4% នៃទ្រព្យសម្បត្តិរបស់ខ្លួនទ្រព្យសម្បត្តិក្នុងឆ្នាំ2018គឺមាន71,000ដុល្លារបាទហើយទ្រព្យសម្បត្តិដែលបានបរិច្ចាគគឺ 1.72 ពាន់ដុល្លារមកចំណាយនឹងចំនួនគឺសហស្ថាបនិកនិងជា CEO នៃក្រុមហ៊ុន Facebook បាទចឹងយើងដឹងហើយនេះរូបគាត់សុធនណាជាម្ចាស់គឺគាត់ហ្នឹងហើយដែលមានឈ្មោះថាបាទ Mark Zuckerberg ហ្នឹងហើយគាត់គឺជាស្ថាបសហសាបនិកនិងជា CEO នៃក្រុមហ៊ុន Facebook CEO ហ្នឹងបានន័យថាស្មើជាស្មើនឹងម្ចាស់ហើយម្ចាស់ភាគហ៊ុននឹងមូលតែម្ដងបាទដែលជាអ្នកបង្កើតរកឃើញនៅក្រុមហ៊ុនហ្នឹងមុនគេបាទចឹងយើងដឹងហើយ Facebook គឺជា social network មួយដែលមានការពេញនិយមខ្លាំងនៅបច្ចុប្បន្ននេះបាទមកចូលដល់លំដាប់កំពូលមហាសេដ្ឋីទី6គឺមានឈ្មោះថា Larry Page បាទ Larry Page នេះគឺគាត់បានបរិច្ចាគ 3.1% នៃទ្រព្យសម្បត្តិសរុបរបស់ខ្លួនបាទទ្រព្យសម្បត្តិក្នុងឆ្នាំ2018គឺគាត់មានចំនួន 48.8 ពាន់ដុល្លារទ្រព្យធនដែលបានបរិច្ចាគគឺ 1.5 ពាន់ដុល្លារមុខតំណែងនិងចំនួនគឺសហស្ថាបនិក Google និងជា CEO របស់បាទ Alphabet Inc ផងដែរបាទអញ្ចឹងនេះបាទហើយអ្នកនរអគ្នាមើលទៅបាទសួរថា Google យើងធ្លាប់ហ្នឹងតែ Google អ្នកខ្លះហៅលុយពី Google YouTube អញ្ចឹងណាហ្នឹងអត់ដឹងគាត់ឈ្មោះអីទេអញ្ចឹងគាត់មានឈ្មោះថា Larry Page បាទឈ្មោះ Page បាទ Larry Page នេះគឺគាត់ជាសហស្ថាបនិក Google បាទនិងមុខតំណែងគឺដឹកចំនួននិងចំនួនរបស់គាត់គឺជាសហស្ថាបនិក Google និងជា CEO របស់ Alphabet Inc បាទโอเคឥឡូវយើងចូលដល់មហាសេដ្ឋីកំពូលទី5គឺឈ្មោះថាម៉ាក់បាទហ៊ីតបាទម៉ាក់ហ៊ីតធីងបាទម៉ាក់ហ៊ីតតេងបាទដែលគាត់ម៉ាក់ហ៊ីតធីងនេះដែលគាត់បរិច្ចាគគឺលុយចំនួន 4.4% នៃទ្រព្យសម្បត្តិសរុបរបស់ខ្លួន
ដែលទ្រព្យសម្បត្តិនៅក្នុងឆ្នាំ2018គឺមានចំនួន 45.3000 ដុល្លារហើយទ្រព្យធនបានបរិច្ចាគគឺ 2.01000 ដុល្លារហើយមកកំណៃនឹងចំនួនគឺសហស្ថាបនិកនិងជា CEO នៃបាទ Tencent បាទ Tencent ក្រុមហ៊ុន Tencent ខ្ញុំអត់ដែលដឹងដែរបាទហើយក្រុមហ៊ុនមួយទេបាទ Tencent គាត់នេះដូចជាជនជាតិសង្ហបុរីមកសិង្ហបុរីឬក៏ចិននេះទេបាទបាទឥឡូវចូលទៅដល់លំដាប់មហាសេដ្ឋីទី4បាទទី4គឺមានឈ្មោះថា Sergey Brin បាទដែល Sergey Brin គឺបានបរិច្ចាគលុយចំនួន 4.6% នៃទ្រព្យសម្បត្តិសរុបរបស់ខ្លួនដែលទ្រព្យសម្បត្តិនៅក្នុងឆ្នាំ2018គឺមានចំនួន 47.5000 ដុល្លារហើយទ្រព្យធនដែលបានបរិច្ចាគគឺ 2.2000 ដុល្លារហើយមកកំណៃនឹងចំនួនគឺសហស្ថាបនិក Google និងជាប្រមុខនៃ Alphabet Inc បាទអញ្ចឹងគាត់ដូចគ្នាដែរបាទគាត់គឺជាម្ចាស់ភាគហ៊ុនរបស់ Google ដូចគ្នាដែរបាទចូលដល់មហាសេដ្ឋីបន្តគឺមានឈ្មោះថា Carlos Slim បាទដែល Carlos Slim គាត់បានបរិច្ចាគរហូតដល់ទៅ 6.0% នៃទ្រព្យសម្បត្តិសរុបរបស់ខ្លួនដែលបច្ចុប្បន្នគិតត្រឹមឆ្នាំ2008គាត់មានទ្រព្យសម្បត្តិគឺ 67.1000 ដុល្លារហើយទ្រព្យធនដែលបានបរិច្ចាគគឺ 4000 ដុល្លារមកចំណាយនឹងចំនួនគឺជាម្ចាស់ក្រុមហ៊ុនអាមេរិកា Movil និងបាទ Grupo បាទខាសូបាទហើយចូលទៅដល់លំដាប់ទី2បាទហើយនៅថាខ្ពស់ទៀតហើយលំដាប់ខ្ពស់ជាងគេបាទគឺមានឈ្មោះថា Michel Dell បាទ Michel Dell ដែល Michel Dell គឺបរិច្ចាគលុយច្រើនជាងគេគឺ 8.9% នៃទ្រព្យសម្បត្តិរបស់ខ្លួនសរុបហើយទ្រព្យសម្បត្តិក្នុងឆ្នាំ2018គឺមាន 22.7000 ដុល្លារហើយទ្រព្យធនដែលបានបរិច្ចាគគឺ 2.02000 ដុល្លារហើយមកកំណៃនឹងចំនួនគឺប្រមុខក្រុមប្រឹក្សានិងជា CEO នៃ Dell និងជាម្ចាស់ MSD បាទ Capital បាទអញ្ចឹងក្រុមហ៊ុន Dell យើងដឹងហើយរាល់គ្រឿងអេឡិចត្រូនិកមែននឹងរបស់ប្រើប្រាស់ទាំងអស់គឺរបស់ Dell ជាង Dell គឺមានការពេញនិយមយ៉ាងខ្លាំងផងដែរបាទរួមទាំងប្រទេសកម្ពុជាក៏មានការប្រើប្រាស់ច្រើនអញ្ចឹងយើងដឹងហើយម្ចាស់ស្ថាបនិករបស់ក្រុមហ៊ុន Dell គឺនឹងជា CEO គឺមានឈ្មោះថាបាទMichel Dell បាទឈ្មោះគាត់អញ្ចឹងហ្មងបាទ Dell ហ្នឹងគាត់ឈ្មោះ Dell ហ្នឹងគាត់អ្នករកឃើញណាអញ្ចឹងឈ្មោះរបស់គាត់គឺ Michel Dell ហ្នឹងមកយតារបស់គាត់អីហ្នឹងទៅបាទអេឥឡូវនេះដល់មហាសេដ្ឋីដែលកំពូលបាទដែលមានសល់លុយច្រើនជាងគេគឺមានឈ្មោះថា Bill Gates បាទដែល Bill Gates នេះគឺគាត់បានបរិច្ចាគច្រើនជាងគេគឺចំនួន 45.6% នៃទ្រព្យសម្បត្តិរបស់ខ្លួនទ្រព្យសម្បត្តិក្នុងឆ្នាំ2018គឺមាន 90,000 ដុល្លារបាទចំនួនច្រើនមហាសាលហើយទ្រព្យធនដែលបានបរិច្ចាគគឺ 41,000 ដុល្លារហើយមកចំណាយនឹងចំនួនគឺសហស្ថាបនិក Microsoft បាទអញ្ចឹងគឺគាត់ជាក្រុមហ៊ុន Microsoft បាទ Microsoft គឺជាកម្មវិធីដែលប្រើប្រាស់នៅលើកុំព្យូទ័របាទនៅលើប្រភេទទូរស័ព្ទ tablet អីផ្សេងផ្សេងជាដើមបាទលក្ខណៈលក្ខបាទមានច្រើនហើយMicrosoft នេះផងដែរ Bill Gates នេះផងដែរគឺគាត់បានធ្វើជាសាលាមួយដែលសម្រាប់ជាអាហារូបករណ៍បាទសម្រាប់ឲ្យសិស្សនិស្សិតដែលទៅរៀនបឋមអាហារូបករណ៍របស់គាត់នឹងរួមមានប្រទេសកម្ពុជាក៏អាចចូលរួមបានទៅដែរប៉ុន្តែលក្ខខណ្ឌដែលត្រូវចូលរួមគឺយើងអត់ដឹងទេណាបាទខ្លងមកធ្លាប់មានគេផ្សាយផងដែរតើតើទៅនឹងអាហារូបករណ៍របស់ Bill Gates នេះបាទអញ្ចឹងប្រភេទ Microsoft នេះគឺគាត់បង្កើតនៅកម្មវិធី Windows បាទដូច Windows នៅលើកុំព្យូទ័របាទនៅលើ Tablet នៅលើទូរស័ព្ទអីផ្សេងៗហ្នឹងគឺសិទ្ធិរបស់គាត់ហើយជាអ្នកបាទសិទ្ធិទៅទិញកម្មវិធីរបស់គាត់យកមកប្រើប្រាស់តែម្ដងបាទបើអត់មានរបស់គាត់ហ្នឹងគឺអត់ដំណើរការបានទេណាបាទអូខេហើយគាត់គឺជាឈរក្នុងលំដាប់ទី1ដែលជាមហាសេដ្ឋីដែលបរិច្ចាគប្រាក់លានហ្នឹងច្រើនជាងគេជួយដល់បណ្ដាសង្គមផ្សេងផ្សេងបើកុមារកំព្រាជនក្រីក្របាទឬក៏ទៅតាមបណ្ដាសាលាអីផ្សេងផ្សេងអញ្ចឹងណាបាទអូខេអញ្ចឹងវីដេអូដែលខ្ញុំបាទលើកយកតកតនទៅនឹងបាទមហាសទ្ធិទាំង11រូបបាទតកតនទៅនឹងការបរិច្ចាគរួមទាំងប្រាក់ដែលប្រាក់លានដែលគាត់បានរសល់បាទសម្រាប់ត្រឹមឆ្នាំ2018ដែលខ្ញុំបានមកចែកលេងអ្នកនាងមិញនេះគឺសន្និបាតចប់បាទហើយចុងក្រោយខ្ញុំ
សូមគោរពលាអ្នកនាងឲ្យជួបព្រោះអ្នកនាងមានសុខភាពល្អហើយនឹងរកទទួលទានបានក្នុងផងដែរក្នុងឱកាសឆ្នាំថ្មីឆ្នាំ 2020នេះផងដែរ ចូលទៅ